ទស្សនកាលេងជាបន្តទៀតសម្រាប់ក្រមជលជាតិកម្ពុជាសារការពីអុកសវណ្ណទៅអត់ផតទេបាទដោយសារតែមានការលំបាកមែនទែនហុងកុងចែកកីឡាករចូលសញ្ជាតិទាំងតំបន់ប្រយុទ្ធទាំងតំបន់បំរើនិងការពារគ្រប់តំបន់មាន3តំណែង3តំណែង3តំបន់នេះគឺមានកីឡាករចូលសញ្ជាតិមួយដែលប្រកាសអីយ៉ាអាកាសរបស់កម្ពុជាត្រង់នេះអត់អនសាយទេអាកាសចូលកីឡាករ90ភ្លេងអាកាសល្អមែនទែនតាមស្មើ1-1សម្រាប់កម្ពុជាទី33ល្អមែនទែន90ភ្លេងសម្រាប់មិនស៊ូត្រង់នេះអូហូយបាទអ្នកគ្រប់គ្រងចាប់បានមែនទែនបាទគិតនេះកាលនេះគឺ90ភ្លេងល្អមែនទែនទស្សនារូបភាពយឺតៗអូយបាទកាលនេះគឺពិតជាល្អមែនទែនបាទត្រៀមខែជើងជាបន្តសម្រាប់ហុងកុងតាមស្មើ1-1នាទីទី33សារវិយុទ្ធរបស់វិសាខារូបនេះបាទពើជាអស់ចាមែនទែនកែសុភ័យគេរកបានគ្រប់បាល់សម្រាប់ការគូជុំទី2ហើយបាទទោះស្អីនឹងកញ្ញាជាទីមន្ត្រីយើងឃើញហើយបាទបាញ់មិននិយាយបាទឃើញថាទីបំផុតបាទអាចបំបែកភាពតានតឹងបានបាទទស្សនារូបភាពបាទអ្នកដែលបញ្ជូនចេញនេះសាររស់ស៊ីបបាទសាររស់ស៊ីបញ្ជូនចេញមកកែសុភ័យជើងស្ដាំរបស់គេនឹងអត់ប៉ណីទេបាទល្អមែនតើនេះទស្សនារូបភាពពីខ្លង់ពីក្រោយម្ដងទៀតបាទល្អបាទល្អមែនតើតែម្ដងបាទការសុទ្ធនេះបាទអ្នកបញ្ជូនបាននឹងល្អមែនក៏ល្អដូចគ្នាសារុសិបបាទបង្កេតបាទបងបង្កេតអេបាទសហការកន្លែងនេះគឺល្អមែនតើណាហួយផូលីនគាត់ចេះទប់ចំហគាត់ឡើង